ជំរាបសួរអស់លោកស្រីអ្នកកញ្ញាដែលនិយមតាមដានបាទទស្សនានិងស្ដាប់វីដេអូនៅក្នុងឆាណែលខ្មែរហីស្ទ័រីបាទខ្ញុំបាទវិលមកជួបអ្នកទាំងអស់គ្នាស្វាគមន៍ម្ដងទៀតហើយបាទឥឡូវនេះគឺខ្ញុំនឹងលើកយកជីវប្រវត្តិបាទតារាចម្រៀងជើងចាស់របស់យើងបាទមួយរូបគឺលោកអិនជេបាទនេះសូមបងប្អូនរីករាយស្ដាប់នៅបាទព័ត៌មានតកតងនឹងជីវប្រវត្តិរបស់លោកអិនជេបាទដោយរីករាយ ចឹងលោកអិនជេនេះគឺជាអ្នកខេត្តស្វាយរៀងនិងជាចម្រៀងដល់ល្បីល្បាញចាប់តាំងពីពាក់កណ្ដាលទសវត្សរ៍ឆ្នាំ1960ឆ្នាំ1965ក្រៅពីជាអ្នកច្រៀងលោកអិនជេក៏ជាអ្នកប្រដាល់ម្នាក់ផងដែរនៅសម័យនោះហើយលោកក៏ត្រូវជាពូរបស់លោកតាពេជ្រសុខាម្ចាស់ស្មូតបាទទំនួញប្រែតនោះឯងមួយទៀតលោកគឺជាប្អូនប្រុសរបស់លោកអិនយ៉ុង អ្នកចម្រៀងអាយ៉ៃដល់ល្បីល្បាញហើយដែលក្រោយមកបានក្លាយជាអ្នកតំណាងរាស្ត្រនៅក្នុងសង្គមរាស្ត្រនិយមទសវត្សរ៍ឆ្នាំ1960បាទលោកអិនជេបានចូលសិល្បៈក្នុងវង់ភ្លេងឃោសនាការវត្ថុជាតិនៅអំឡុងឆ្នាំ1960គឺចូលដំណើរគ្នាជាមួយនឹងលោកបាហេជុនសេបាទ កាលនៅឆ្នាំ1963លោកអិនជេងបងប្រុសរបស់លោកបាននាំលោកអិនជេងមកផ្ញើលោកហេងពូវេងនៅវត្តឈុកជាតិដើម្បីឲ្យហាត់ច្រៀងស្វែងគេឈ្មោះនឹងគេបាទមិនដឹងថាស្វែងរកគេឈ្មោះគេហ្នឹងលោកក្រោយមកទទួលបានបាទក្រោយពេលបានទទួលនៅបណ្ដោះការច្រៀងនៅវង់ភ្លេងឃោសនាការនោះលោកក៏ចាប់ដើមបាទច្រៀងផ្សាយតាមវត្តឈុកជាតិ ជាជីវន្តតបហើយក៏បានសាងកេរ្តិ៍ឈ្មោះចាប់ពីពេលនោះមកដោយមានអ្នកនិពន្ធល្បីៗនានានិពន្ធចម្រៀងឲ្យលោកគ្រៀងជាហូហែមកបាត់ចម្រៀងល្បីៗរបស់លោករួមមានបាភ្នំរឿងថ្មីស្នាដៃលោកម៉ាក់ថោងបាទម៉ាក់ថោងចិត្តរឿងខ្ញុំចប់ហើយបាទកូនឡាបកោះកែវបុប្ផាក្បាលជ្រោយស្នាស្នាដៃបាទស្នាដៃកវីម៉ាឡូពីបាទ ពន្ត្រេតមាសបងក្រាំងស្នែស្នាបាទស្នាដៃកវីយ៉ងឈៀងទំនួញកវីតូដែនស្នាដៃលោកគ្រូសុកសុហេងលិះលាច្បាមនដងស្ទឹងអរ៉ាញ់បាទធ្មេញជ័យធ្លាក់ទឹកគោះខ្ពស់ក្បាលសធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយបុប្ផាឧដុងនឹងបតអនុសាវរីខេត្តពោធិ៍សាត់ជាដើមឡាក់បាទ លោកអិនជេនិងលោកអិនយ៉ុងបាទបងប្រុសរបស់លោកបានស្លាប់ទៅហើយនៅក្នុងរបបប៉ុលពតប្រវត្តិរបស់លោកខ្ញុំនឹងសរសេរនៅក្នុងសៀវភៅបាទអញ្ចឹងមាសស្រោបអង្គរនៅពេលឆាប់ឆាប់ខាងមុខនេះបាទអញ្ចឹងសូមកុំភ្លេចរងចាំទស្សនានិងអានទាំងអស់គ្នាណាបាទអញ្ចឹងអត្ថបទហ្នឹងគឺសៀវភៅមាសស្រោបអង្គរបាទខេចានេះគឺជាប្រវត្តិ បាទដល់ក្លីរបស់លោកអិនជេងបាទដែលគាត់គឺជាតារាចម្រៀងជើងចាស់បាទស្ថិតនៅក្នុងទសវត្សរ៍ឆ្នាំ1960បាទគេអញ្ចឹងនេះគឺជាប្រវត្តិក្លីៗបាទហើយគណៈពេលនេះក៏ខ្ញុំសូមជម្រាបលាបងប្អូនថ្នាក់ចុះបាទមិនមានអីជាវែងឆ្ងាយទេបាទហើយមួយចំនួនហ្នឹងគឺជាបទ ស្នាដៃដែលគាត់បន្សល់ទុកឲ្យបងប្អូនចង់ស្ដាប់ចម្រៀងគាត់គឺបងប្អូនវាយចំណងជើងនៅក្នុង YouTube ទៅក៏បានដែរបាទនេះវាបុផាក៏ជ្រោយស្នាដៃកវីម៉ាឡាពីទំព្រិតមានបងហ្នឹងហើយជាពិសេសគឺបទក្រាំងស្នែបាទទំនួញកវីទូដែរហ្នឹងសើបាត់រស់រស់បាទចាស់ចាស់ដើមមិនថាពីដើមមិនថាក្មេងសម័យឥឡូវនេះគឺស្ដាប់បានដូចគ្នាបាទមានអត្ថន័យបាទអញ្ចឹងខ្ញុំសូមគោរពលាឲ្យអរគុណទាំងអស់អ្នកទាំងអស់គ្នាដែលបានតាមដាន សម្រាប់បានព័ត៌មានទាំងអស់នៅក្នុងឆាណែលរបស់ខ្ញុំបាទគឺឆាណែលខ្មែរបាទ History នេះបាទសូមអរគុណច្រើនសូមជម្រាបលា